ូរទស្សនិកជនជាទីគោរពអញ្ញាធិបតេយ្យសុខាភិបាលអាមេរិក CDC ទើបរកឃើញករណីឆ្លងនៃ COVID-19 ដែលគេមិនទាន់ច្បាស់អំពីប្រភពជាក់លាក់ខណៈមានការព្រមានពីការរីករាលដាលកាន់តែខ្លាំងនៅក្នុងសហរដ្ឋអាមេរិកអញ្ញាធិបតេយ្យសុខាភិបាលអាមេរិកបានដឹងថាពួកគេបានរកឃើញករណីឆ្លងដំបូងនៃជំងឺ COVID-19 ដែលមិនទាន់អាចកំណត់បានថាតើវាមានទំនាក់ទំនងជាមួយករណីឆ្លងស្រាប់នៅក្នុងប្រទេសដែរឬក៏យ៉ាងណានោះទេខណៈមានការព្រមានពីការរីករាលដាលកាន់តែខ្លាំងនៅក្នុងសហរដ្ឋអាមេរិកនេះបើតាមការចេញផ្សាយដោយសារព្រមាន Straits Times នៅថ្ងៃប្រហោះទី27ខែកុម្ភៈឆ្នាំ2020បើតាមវិជ្ជាមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺឆ្លងអាមេរិក CDC ករណីឆ្លងខាងលើត្រូវបានរាយការណ៍ដោយក្រុមគ្រូពេទ្យនៅក្នុងរដ្ឋ California ហើយរូបគេគឺតំណងជាបានឆ្លងពីអ្នកដំណើរម្នាក់ដែលបានឆ្លង COVID-19 ប៉ុន្តែ CDC មិនទាន់បញ្ជាក់ឲ្យបានច្បាស់នៅឡើយទេពីករណីឆ្លងនេះស្របពេលមានសេចក្តីរាយការណ៍ថាអ្នកជំងឺខាងលើមិនធ្លាប់ធ្វើដំណើរទៅក្រៅប្រទេសហើយក៏មិនមានជាប់ពាក់ព័ន្ធនឹងករណីឆ្លងដែលមានស្រាប់នោះដែរបច្ចុប្បន្នសហរដ្ឋអាមេរិកមានចំនួនអ្នកឆ្លង COVID-19 សរុប60នាក់ជុំវិញបញ្ហានេះប្រធានាធិបតីអាមេរិកលោក Donald Trump នៅតែលើកឡើងជាថ្មីថាអត្រាឆ្លងនៃមេរោគ COVID-19 នៅទូទាំងសហរដ្ឋអាមេរិកមានកម្រិតទាបខ្លាំងនៅឡើយដែលមិនមែនជាការព្រួយបារម្ភធំដុំនោះទេ